ងប្អូនស្គាល់ផ្លែនេះអត់ខ្ញុំអត់ដឹងថាផ្លែហ្នឹងនៅតាមស្រុកភូមិគេហៅផ្សេងផ្សេងគ្នាបើកាលពីទូខ្ញុំហៅថាផ្លែទុំប៉ុន្តែអ្នកខ្លះហៅផ្លែកធំថេតវាអញ្ចឹងអញ្ចឹងបងប្អូនដឹងឈ្មោះច្បាស់ជួយដាក់ឈ្មោះឲ្យផងហើយវីដេអូនេះកាលពីថ្ងៃមុនខ្ញុំបានទៅស្រុកនៅផ្ទះរបស់ខ្ញុំហ្នឹងហើយញាតិអ្នកជិតខាងគាត់បេះផ្លែហ្នឹងមកមានណាកូនខ្ញុំដាក់បួងយកខ្ញុំស្មានតែគាត់អត់ចេះញ៉ាំតែគាត់ចេះញ៉ាំឆ្ងាញ់របស់គាត់គាត់ញ៉ាំមួយទៀតខ្ញុំទៅលេងអ្នកជិតខាងនេះគាត់កំពុងតែលុញស្នូខ្ញុំកូនស្រីខ្ញុំនេះគាត់អង្គុយញ៉ាំតំណងលើជើងដាក់លើក្រែដល់តំណងអត់មានច្បាក់នរណាមរីញ៉ាំហើយញ៉ាំទៀតញ៉ាំហើយញ៉ាំទៀតនេះចង់និយាយថាលើកទី1ហើយរបស់គាត់ញ៉ាំហ្នឹងលើកទី1ហើយខ្ញុំស្មានតែគាត់អត់ចេះញ៉ាំបន្ទាប់ពីញ៉ាំហើយខ្ញុំក៏ទៅផ្សារហើយមើលកូនស្រីរបស់ខ្ញុំហ្នឹងឥឡូវមកពីផ្សារវិញហើយគឺទៅដល់ពីធ្លៀងដល់ពេលអញ្ចឹងយកថង់ទៅឲ្យគាត់មុននេះគឺខ្ញុំទៅស្រុកដើម្បីទៅសេឈ្មោះកូនរបស់ខ្ញុំហ្នឹងទៅចូលសពុតកណាលដោយសារតែខ្ញុំត្រូវធ្វើប៉ាសពតឲ្យកូនស្រីខ្ញុំតែកូនស្រីខ្ញុំអត់ទាន់មកសេសពតកណាលអីអញ្ចឹងក៏យើងទៅស្រុកហើយទៅស្រុកហ្នឹងអត់ដេកផ្ទះខ្លួនឯងទៅគេនៅផ្ទះញាតិជិតខាងនៅជាប់ផ្ទះខ្ញុំហ្នឹងគឺគាត់តែងតែមើលថែផ្ទះរបស់ខ្ញុំឲ្យខ្ញុំអញ្ចឹងណាហើយយើងគ្រាន់តែអ្នកស្គាល់គ្នាញាតិជិតខាងហ្នឹងប៉ុន្តែមានក្តីស្រឡាញ់ឲ្យគ្នាចំពោះគ្នាទៅវិញទៅមកអញ្ចឹងដំបូងថាទៅតែមួយយប់ពេកតទៅធ្វើអត់តាន់ហើយក៏ទៅពីយើងក៏ដេកនៅផ្ទះគាត់ទាំងពីរយប់ហើយផ្ទះធំហ្មងហ្នឹងគឺជាផ្ទះគាត់ហើយផ្ទះទូចនេះក៏ផ្ទះរបស់គាត់ដែរប៉ុន្តែខ្ញុំជើឡើងទៅដេកលើផ្ទះធំខ្ញុំដេកផ្ទះទូចហ្នឹងទៅគាត់ព្រឹកឡើងគាត់ធ្វើជាជៀនក៏ដូចជាតលងជៀនអីចឹងហ្នឹងហើយមិញហ្នឹងខ្ញុំថតហ្នឹងមានតលងមានក្បាលកិនម្សៅអីហ្នឹងគឺគាត់អ្នកធ្វើព្រឹកឡើងគឺម៉ោង5កន្លះម៉ោង5ហ្នឹងគាត់ក្រោកកិនម្សៅហើយនាំបងប្អូនមើលជាជៀនដំឡូងជៀននៅស្រុកបែបស្រុកស្រែចឹងនៅពេលព្រឹកម៉ោង6ជាអិនហើយហើយក្មៃសិស្សសាលាអីគេទិញយកទៅសាលារៀនបំពងតលងបានឆ្អិនហើយហើយតលងគាត់ធូរថ្លៃទៀតដូចជា5តលង1000ឬប៉ុន្មានខ្ញុំភ្លេចនេះទៅហូបអត់ឲ្យលុយហ៎ដូចជាភ្លេចហើយកន្លែងហ្នឹងហើយឥឡូវហ្នឹងនេះតលងឆ្អិនហើយតលងបានឆ្អិនហើយក៏ឆ្ងាញ់ចេកក៏ឆ្ងាញ់បណ្ដាថ្ងៃហ្នឹងក៏អត់មានចេកទេមានតលងគាត់ជៀនមួយថ្ងៃ2ដងពេលថ្ងៃនិងពេលព្រឹកពេលថ្ងៃម្ដងពេលព្រឹកម្ដងនៅតាមស្រុកភូមិធ្វើបន្តិចបន្តួចដែរហ្នឹងតែគាត់ធ្វើមួយថ្ងៃ2ដងសៅអីហ្នឹងហើយនឹងតលងហ្នឹងងាកមកកូនបើខ្ញុំនេះអត់ដែរស្គាល់កោយុនធ្លាប់ទៅនៅពេញទៅលេងកោយុនហ្នឹងហើយទៅលេងអានេះថ្ងៃទី2ហើយថ្ងៃទី2ចុងមកដល់ថ្ងៃទី2ពេលល្ងាចនេះម្ចាស់ផ្ទះគាត់ធ្វើមន់បានទៅធ្វើមន់ដើម្បីហូបបាយពេលយប់ហ្នឹងបន្ទាប់ពីញ៉ាំបាយលួចក៏យើងចូលគេឥឡូវពេលភ្លឺទៀតណាខ្ញុំនិយាយកាត់ហ្មងអានេះពេលភ្លឺម៉ោង5ជាងប៉ុន្តែម៉ោង5ជាងហ្នឹងគឺគាត់មកកាត់ភ្លើងដើម្បីលក់ជាជាងម៉ោង5ទាំងម៉ោង5ជាងហ្នឹងបើយើងអត់ធ្វើស្មានហ្នឹងទេគាត់មិនសូវសាលាទៅរៀនគាត់ម៉ោង6កន្លះហ្នឹងសូវសាលាទៅរៀនហើយកូនបើខ្ញុំក៏បានភ្ញាក់មកហើយនេះវីដេអូយើងមានតែប៉ុណ្ណឹងប៉ុន្តែមុននឹងបញ្ចប់ខ្ញុំចង់នាំបងប្អូនមកមើលផ្លែម្ដិញថ្ងៃហ្នឹងខ្ញុំរៀបចំទៅវិញគឺគាត់មានផ្លែម្ដិញក៏ដូចជានំសាលាចេកពងមាន់ចេកនៅបាទគាត់បានដាក់នេះបន្តិចវាចប់ដល់ខ្ញុំបានមកកូនជាទឹកចិត្តរបស់គាត់ប៉ះទៅអត់មែនបងប្អូនអីទេគាត់នឹងញាតិចិត្តមានតំណាំនៅជុំវិញហ្នឹងគឺគាត់បេះអត់ដាក់ឲ្យខ្ញុំម្លាំងតែខ្ញុំបានថតឥឡូវវីដេអូយើងក៏បានចប់ហើយចាអរគុណបងប្អូនដែលបានចូលមើលសូមជួយសម្រាប់ Channel YouTube ក៏ដូចជា Follow Page អ្នកមួយផងអរគុណជួបគ្នាក្នុងវីដេអូក្រោយៗទៀត